ពិនិត្យមើលពីគុណភាពសំណង់ជាក់ស្ដែងបានហើយអាចបង់រអត់អស់ការប្រាក់រយៈពេលវែងជាងសំណង់ដែលរួចរាល់នៅខាងក្រោយក្នុងខ្ញុំនេះជាសំណង់តែវិឡាភ្លោះដែលបើកលក់ក្នុងដំណាក់កាលទី2ក្នុងបរិយាឡាផាមហើយលក្ខណៈពិសេសវិញណាបងបងនឹងថាមានអ្វីអត់បងបងទិញនៅក្នុងពេលឥឡូវគឺអាចពិនិត្យមើលពីគុណភាពសំណង់ជាក់ស្ដែងបានហើយអាចបង់រអត់អស់ការប្រាក់រយៈពេលវែងជាងសំណង់ដែលរួចរាល់បងប្រចាំខែត្រឹមតែ700ជាងឯងបងបងសម្រាប់ខែវិច្ឆិកានេះគឺចំណេញខ្លាំងហ្មងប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 ងកក់ភ្លាមគឺទទួលបាន iPhone 17 Pro Max មួយគ្រឿងភ្លាមភ្លាមជាមួយនឹងការផ្ដល់ជូនសម្ភារៈជាច្រើនថែមទៀតផងអញ្ចឹងបើសិនជាបងបងចាប់អារម្មណ៍វីឡាភ្លោះដែលជាតួឯកប្រចាំកម្រងដែលមានម៉ូដស្អាតប្លែកបែប modern ស័ក្តិសមបំផុតសម្រាប់គ្រួសារសម័យថ្មីហើយមានទីតាំងភ្ជាប់ជាមួយនឹងផ្លូវ217ចកាដងទៅមុខជាមួយនឹងផ្សារផេកជ័យបងបងអាចសាកសួរព័ត៌មានលម្អិតបានតាមលេខទូរស័ព្ទនៅខាងក្រោម។